ក្តីសុខហ្មងបងប្អូនទូមិនបានទៅណាឆ្ងាយនៅត្រឹមតែក្បែរក្បែរផ្ទះក៏រីករាយដែរហើយបើមិនទៅញ៉ាំអីចិត្តចិត្តនឹងទេក៏ជូនកូនកូនទៅហែទឹកដែរហើយពួកគាត់គ្រាន់តែឮថាជូនដើរលេងនឹងគឺចាប់ផ្ដើមរៀបចំផ្លាស់សម្លៀកបំពាក់ជួច្បល់នៅមុខផ្ទះហ្នឹងហើយហើយពួក IT មិនដឹងធ្វើការងារអីទេដើរទៅដើរមកហ្នឹងហើយខ្ញុំក៏ចាប់ផ្ដើមនិយាយថាអូចេញដំណើរទៅហើយបងប្អូនឥឡូវឡើងឡានរួចបាត់ហើយកូនពូជខ្ញុំនេះវិញក៏ជួច្បល់បន្តិចដែរហើយមកមើលប្អូនជីដូនមួយខ្ញុំនេះវិញបងប្អូនអាយុតាណាកូនប្រុសខ្ញុំប៉ុន្តែមើលមៀតប៉ុនខ្ញុំតែម្ដងសូមអាសាបកែអឺញ៉ាំមែនតែនហើយឥឡូវកូនប្រុសខ្ញុំនេះវិញអូយលោកបងប្អូនហើយដូចព្រះសង្រួមចឹងស្គមនៅស្បែកឆ្អឹងទេអត់ដឹងទេញ៉ាំច្រើនគួរសមដែរតែមិនដឹងមិនអត់ឡើងគីឡូសោះហើយឥឡូវអឺចាប់ផ្ដើមចេញដំណើរទៅម្នាក់ម្នាក់គឺសប្បាយត្រៀមវ៉ែនតារួចជាស្រេចទេហ្នឹងបងប្អូននៅលើឡានហើយទឹកអឺនៅឆ្ងាយដែរទេតែឥឡូវរៀបចំអស់ហើយគ្រាន់ទៅដល់ហក់យកហ្មងមើលទៅពួកគ្នាសប្បាយតែអញ្ចឹងអញ្ចឹងអញ្ចឹងយើងជាចាស់ចាស់នេះជូនពួកគាត់គាត់រីករាយយើងក៏រីករាយដែរហើយគ្រាន់តែចុះពីឡានភ្លាមគឺអត់មានណាគេថាចាំបង្អែបង្អង់យូរទេគឺចុះយកសម្ដៅទៅតែហ្មងព្រោះទៅដល់កន្លែងហ្នឹងគឺត្រូវបោះត្រាបង់លុយសិនបើសិនជាអត់រៀបចំតាមប្រសេសគេទេក៏គេអត់ឲ្យហែទឹកដែរអញ្ចឹងនាំគ្នាវិចខ្ចប់សម្លៀកបំពាក់ហ្នឹងទៅផ្លាស់ប្ដូរអីចឹងទៅហើយកន្លែងហ្នឹងក៏មានអីញ៉ាំដែរយើងកំងអីក៏មានអីចឹងណាតម្លៃមិនថ្លៃទេសមរម្យទទួលយកបានអីចឹងទៅហើយកូនកូនខ្ញុំនេះគឺចាប់ដើមមកឈរមកទ្វីហើយសាពះសូមស្វាគមន៍តំណងរបស់គេដែរបងប្អូនតែក៏មិនភ្លេចដែរចារៀបចំរាប់មនុស្សគិតលុយតែម្ដងអញ្ចឹងបន្ទាប់ពីបានគិតលុយហើយគឺចាប់ផ្ដើមទៅរកអាវពោងពាក់ការពារកន្លែងហ្នឹងគឺមានពីរមួយអាងទឹកជ្រៅហើយនិងទឹករាក់អញ្ចឹងសម្រាប់ក្មេងៗឬក៏មនុស្សចាស់អីចឹងអញ្ចឹងយើងអាចលេងបានទាំងពីរតែកូនកូនខ្ញុំពីមុនខ្លាចទឹកគឺលេងអាងទឹករាក់ឯងតែតាំងពីមានអាវពោងហើយរៀនចេះហែលទឹកតិចៗមកចង់ទៅទៅលេងទឹកជ្រៅឯតែយើងក៏អត់ប្រហែសឬក៏បដោយបានដែរយើងត្រូវតាមមើលដែរអញ្ចឹងណាហើយខ្ញុំទៅលើកណាក៏ដែរចោលដែរគឺថាទៅហែលទឹកជាមួយក្មេងៗដែរព្រោះយើងនៅចង់សប្បាយអញ្ចឹងបន្ទាប់ពីមុនហែលទឹកហ្នឹងគឺយើងថតទេសភាពសិនព្រោះលើកមុនមកដល់ឃើញអាងហែលទឹកយើងក៏ជ្រុលហក់ប្រងអញ្ចឹងដល់ពេលយកមកថតរូបនេះអត់ស្អាតតែឥឡូវនេះគឺដឹងវិធីសាស្ត្រអញ្ចឹងឥឡូវចាប់ផ្ដើមប្រាប់ពូ IT ថាអូយពូសុំមកថតរូប3 4ស្លឹកសិនហើយចាំយើងទៅអឺថែទឹកវិញប៉ុន្តែមិនមែន3 4ស្លឹកទេបងប្អូនក្នុងទូរស័ព្ទហ្នឹងចាំ1000រូបហើយហើយផុសតែប្រហែលរូបហ្នឹងអាហ្នឹងគឺស្អាតអស់ហើយដែលដូចថាយើងអាចយកមកផុសបានមិនមែនទេគឺថាទទួលយកមិនបានទេហើយពូ IT នេះគឺថាថតឡើងមួយលានប៉ុស្តិ៍ហើយខ្ញុំថតផុសបានតែ5ស្លឹកគាត់គាត់ថតផ្កាផងថតខ្ញុំផងចុងក្រោយឃើញតែផ្កាស្អាតខ្ញុំវិញគឺថាមិនបាច់និយាយអញ្ចឹងបន្ទាប់ពីថតរូបលេងកំសាន្តហើយចុះហែលទឹកពីបីប្រងដែរដល់ពេលហើយរៀងឃ្លានអញ្ចឹងក៏ចាប់ផ្ដើមឲ្យប្អូននឹងទៅកំងបុកល្ហុងមានបាយឆាមានអីអញ្ចឹងអង្គុយញ៉ាំហ្នឹងទៅអូក្តីសុខណាស់បងប្អូនហើយហើយកូនកូនខ្ញុំនេះវិញឲ្យថាបានហែលទឹកអូជ្រួច្របល់ជ្រួច្របល់ហ្នឹងឯងរត់ទៅរត់មកលក្ខណៈគ្នានៅយូរយូរមកលេងម្ដងទាំងគេទាំងយើងនិយាយពីថាអូសប្បាយមែនតើហើយខ្ញុំនេះវិញគឺអត់ខ្វល់ទេទុកឲ្យពុត IT មើលកូនទៅហើយខ្ញុំនេះអង្គុយញ៉ាំអង្គុយគុំទេសភាពយ៉ាងមានក្តីសុខទៅរៀងឃ្លានដែរដល់ពេលពួក IT ឃើញខ្ញុំអង្គុយញ៉ាំទ្រាំអត់បានចាប់ផ្ដើមមកដែរចាbye bye.